จ้าโอเครีรีมากันไพ่ทำไมเดี๋ยวบอกพวกยังอ่ะเนี้ยจังสุดในนะต่างเนี้ยสำหรับไงนี้คือยังมีระบายได้ทำไมยังมาบางไฮนะต่างเนี้ยก็ไปตามดันเมอร์แล้วให้บอสันจิชอกายสู่มากันยังมาเลยเนี้ยสำหรับไงเนี้ยใส่ซ้อนนึงมีระบายปิดใส่มาบางไฮนะต่างเนี้ยคือโอ้ยยิ่งเตอร์ปิดใส่นี่แน่ว่าปิดใส่ฮะคือคอลลาเจนโอเคยังบางไฮนะต่างเนี้ยปีคอลลาเจน plusคอลลาเจน plus คือจะเอาไปได้ในตอนนี้นักสมานเหมือนดอเยอะคอลลาเจน plus สำหรับเนี่ยได้จองบานสกปรกมอมม้วนหายเหม่งจึงไวนักอาเนี่ยทรมเลือดหรือโซทาเปียคอลลาเจนคือในตีนาวก็มีหลุดได้กูเดตตีฟซากัมบูเชียคือคอลลาเจนเป็นกรุ๊ปตีตีแต่ดองแต่ยังจองรวมเลือดได้ในตอนนี้ไอ้บานดังท่ากรมหุ้นนูสกินบานบังการล้างตั้งปีชนะมาป้อนประมาณ187มนเสียจอกาวเตียดวมนลังยูโอเคให้เอาไว้บานเชียกรมหุ้นมวยนี้มันบังการคอลลาเจนล้างเมาส์คือกรมหุ้นมวยนี้คือสำหรับสำรางแมนแตนกรมหุ้นนี้บานบังการล้างยูนะหมกหายปันไตคอลลาเจนเติบแต่บานบังการล้างในขนมชนะนี่หาเอาไว้ได้สำคัญเมียนแต่ในสหรัฐอเมริกาปนน์មានតែនៅទីក្រុងយូថាតែប៉ុណ្ណោះដែលមានខលឡាជែនហើយអ្នកដែលអាចទិញខលឡាជែននេះបានក៏សុទ្ធតែជាអ្នកដែលមានឋានៈនៅក្នុងក្រុមហ៊ុននេះដូចគ្នានឹងឯងពីព្រោះការផលិតគឺមានកម្រិតប៉ុន្តែយើងជាមនុស្សធម្មតាអាចទិញញ៉ាំបានអត់យ៉ាទិញបានដូចគ្នាពីព្រោះអីយើងមានមេយើងដូចគ្នាដូចសេះសអញ្ចឹងគឺជាកាដូរបស់Mr. Long ដែល Mr. Long បានឲ្យកដោមកកាន់កូនចៅឲ្យដឹងថា collagen ហ្នឹងគឺវាមានរសជាតិបែបណាទទួលយកបានទេហើយអ្វីដែលសំខាន់ពិសេសមែនតើអ្នកទាំងអស់គ្នា collagen នេះអ្នកទាំងអស់គ្នាញ៉ាំរយៈពេល1ខែអ្នកទាំងអស់គ្នានឹងឃើញលទ្ធផលគឺញ៉ាំ1ខែធ្វើឲ្យអ្នកក្មេងជាងវ័យ 20% ធ្វើឲ្យកាត់បន្ថយនៃអាយុរបស់យើងនេះឲ្យត្រឡប់មកក្មេងវិញ 20% ហើយប្រសិនបើយើងញ៉ាំដល់2ខែវានឹងកាត់បន្ថយ 40% នៃការក្មេងជាងវ័យហ្នឹងហើយគឺអស្ចារ្យមែនទែនហើយដោយអ្នកទាំងអស់គ្នាដឹងហើយគឺ leader របស់យើង Mr. Dean ហើយនិងភរិយារបស់គាត់ហ្នឹងអ្នកទាំងអស់គ្នាដឹងហើយអាយុសត្វតៃ60ជាងឆ្នាំប៉ុន្តែសម្រស់វិញអូសេះសអីហ្នឹងចង់ប្រហែលហ្នឹងចាញ់គាត់โอเคគឺមកពីក្រុមហ៊ុនមួយនេះមាន product ដែលល្អល្អអ្នកដែលធ្វើការទីនេះគឺទទួលបានសុខភាពល្អហើយបង្កើតលុយដោយការនៅក្នុងផ្ទះបានទៀតផងអូខេអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងញ៉ាំ collagen ឲ្យអ្នកទាំងអស់គ្នាមើលហើយ collagen មួយនេះដែរប្រសិនបើអ្នកទាំងគ្នាចង់ដឹងក៏អាចសួរអាច comment សួរនៅខាងក្រោមវីដេអូរបស់ពួកយើងឬក៏អាច inbox មកកាន់ page មួយនេះផ្ទាល់ឬមួយក៏ទៅកាន់ page ផ្ទាល់ខ្លួនរបស់ពួកយើងក៏បានដូចគ្នាយ៉ាតម្លៃ collagen មួយនេះគឺក្នុងមួយប្រអប់30កញ្ចប់គឺតម្លៃ$175អ្នកទាំងអស់គ្នាគឺមានតែនៅសហរដ្ឋអាមេរិកតែប៉ុណ្ណោះយ៉ាអញ្ចឹងវាអាចនិយាយបានថារៀងហាយបន្តិចពីពួកអីមានតែនៅសហរដ្ឋអាមេរិកតែប៉ុណ្ណោះហើយទៅតែបង្កើតឡើងនៅក្នុងឆ្នាំនេះប៉ុណ្ណោះក្រុមហ៊ុនមួយនេះបង្កើតឡើងតាំងពីឆ្នាំ1983ប៉ុន្តែ collagen ទើបតែបង្កើតឡើងនៅក្នុងឆ្នាំនេះតែប៉ុណ្ណោះអញ្ចឹងហើយវាគឺពិសេសមែនទែនរបស់ដែលពិសេសប្រកបជាមិនងាយរកបានឯអ្នកទាំងអស់គ្នាអូខេថ្ងៃនេះខ្ញុំនឹងមកញ៉ាំជាមួយនឹង collagen ឲ្យអ្នកទាំងអស់គ្នាមើលហើយតើវាមានរសជាតិបែបណាដែរ collagen មួយនេះមិនត្រឹមតែធ្វើឲ្យអ្នកក្មេងជាងវ័យឯងពួកអ្នកមានសុខភាពល្អហើយសុខភាពមាំមួនទៀតផងហ្នឹងហើយវាជួយទាំងខាងក្នុងជួយទាំងខាងក្រៅប្រសិនបើអ្នកទាំងអស់គ្នាចង់ដឹងអំពីអត្ថប្រយោជន៍ឬក៏តម្លៃក៏អាចសួរមកកាន់ពួកយើងបាននៅក្នុងការ live ផ្ទាល់នេះផងដែរយ៉ាប្រើដោយភាពជឿជាក់ប្រើដោយភាពជឿជាក់ហើយអ្នកទាំងអស់គ្នាញ៉ាំរយៈពេល1ខែធ្វើអ្នកទាំងអស់គ្នាក្មេង 20% យ៉ាគឺវាគឺជារឿងពិតមិនមែនคล้ายคล้ายហើយមិនមែនចេះតែបង្កើតឡើងទេ collagen ដែលនៅក្រុមហ៊ុន Nu Skin គឺមានដែនកំណត់ដូចអ្នកទាំងអស់គ្នាដឹងហើយដៃគូសហការដល់ទៅ55ប្រទេសហើយដើម្បី collagen មានតែនៅសហរដ្ឋអាមេរិកតែប៉ុណ្ណោះគឺក្រុមហ៊ុនមួយនេះមុននឹងផលិតចេញអ្វីមួយទទួលការត្រួតពិនិត្យម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតអាហ្នឹងតាមដែលខ្ញុំស្រាវជ្រាវដឹងគឺពិបាកមែនទែនទម្រង់
คอลลาเจนนี่เติบโตบังการล้างในขนมชั้นนำนี่ให้กรมหุ่นบังการล้างตั้งปีชั้นมาปอนบุญร้อยแปดใบนะครับนี่ไอซ่าสมัยเมื่อให้ไอ้บ้านมันบังการคอลลาเจนนี่ล้างมาปีโปรกรมหุ่นนี่สำหรับสำรางเอาเมียนประสิทธิภาพมวยร้อยพิร้อยประสิทธิภาพมวยร้อยพิร้อยได้ไอเชื่อเชื่อบ้านให้กรมหุ่นมวยนี่คือประสันบาการปราประตูเมียนพอลปะปอลหรือมวยก่อมันเป็นจัดทีนี้ซองลุยจูเนตต่างอักเนียกรุบจำนวนอย่าเวียกือเชียใบใดออกจากบมพอดกรุบพันตะพอในขนมนูสกินทีนี้ทีนี้กุนเพียบไออ้อยนต่างอักเนียโดยกลุยเวงบานปีพรุ่งเวียกือเชียบอดปีสาวในทีมการเงินบักคุยโดยทีเชอร์กิมยันจังกดล็อปปลาในมาซินลูมิสปากดปลาอยู่ให้เป็นตายกดในแต่ไอโดตลอดยกทำไมมาเวงบานហើយគាត់ធ្លាប់ប្រើប្រដាក់អីអញ្ចឹងទៅគាត់អត់ពេញចិត្តគាត់ដូរយកលុយវិញបានទៀតផងអញ្ចឹងវាគឺជាការធានាការទទួលខុសត្រូវរបស់ក្រុមហ៊ុនហ្នឹងហើយវាគឺជារឿងមួយដែលអស្ចារ្យអ្នកទាំងអស់គ្នាអាចនិយាយបានថាក្រុមហ៊ុនណាក៏និយាយអញ្ចឹងដែរប៉ុន្តែគឺពិតមិនធ្វើប៉ុន្តែនៅទីនេះគឺធ្វើពិតពិតតែម្ដងពួកយើងបានឆ្លងកាត់នៅបទពិសោធន៍អស់ទាំងនេះហើយយើងដូរយកលុយត្រឡប់មកវិញចាហ្នឹងហើយអរគុណបងឆាគីមយ៉ានគឺតាំងពីជួបគ្រីស្ទីនគឺចង់ស្អាតមកចង់ស្អាតមកព្រមហត់ព្រោះល្ងាចព្រោះផលល្ងាចហើយខ្ញុំហ្នឹងហើយឥឡូវឡើងស្អាតហើយហ្នឹងអាអត្ថប្រយោជន៍នៃម៉ាស៊ីននេះគឺម៉ាស៊ីននេះបងប្អូនខ្លះយកទៅប្រើគាត់អត់ចេះប្រើជួនឯងគាត់ថាអូអស់ទៅអស់មកតិចគាំងហ្នឹងហើយអត់គាំងទេបងប្អូនម៉ាស៊ីនហ្នឹងវាស្មាតពេលដែលយើងយើងអស់លឿនពេកគឺវាឈប់ខ្លួនឯងអូខេហ្នឹងហើយសម្រាប់ម៉ាស៊ីន Lumix Spa អ្នកទាំងអស់គ្នាចង់ដឹងពីតម្លៃអាច comment ឬក៏ចង់ដឹងពីការប្រើប្រាស់ឬក៏អត្ថប្រយោជន៍គឺក្នុង page មួយនេះ free សំណួរជូនអ្នកទាំងអស់គ្នាតកតងនឹងសុខភាពតាំងពីក្បាលដល់ចុងជើងតែម្ដងពីព្រោះនៅក្នុងក្រុមហ៊ុនមួយនេះយើងមានផលិតផលជាង350មុខអាយនិយាយបានថាគឺពេញមួយតួខ្លួនដែលអ្នកទាំងអស់គ្នាអាចសួរបានហើយធានាបានគុណភាព natural 100%គឺនៅក្នុងក្រុមហ៊ុន Nu Skin អ្នកទាំងអស់គ្នាដែលឬពាក្យ Nu Skin គឺជាពាក្យមួយដែលស្អាតស្អំយ៉ាហ្នឹងហើយអញ្ចឹង product ទាំងអស់នៃ Nu Skin គឺផលិតឡើងពីធម្មជាតិ 100% ដែលអ្នកទាំងអស់គ្នាអាចប្រើហើយជឿជាក់បានហើយអាចតម្រូវទៅតាមស្បែកមុខរបស់អ្នកទាំងអស់គ្នាប្រសិនបើអ្នកទាំងអស់គ្នាចង់បានបែបណាគឺអាចសួរបានអូខេឥឡូវខ្ញុំដាក់ហ្វមលាងមុខបន្តិចហើយខ្ញុំដាក់ញ៉ាំដាក់សើមទឹកនេះបងប្អូនអូខេហើយបើបងប្អូនធ្វើចេះធ្វើចឹងធ្វើខ្លាំងខ្លាំងចឹងគឺវាឈប់ហ្មងវាអត់ដាល់ទេបើមិនជាយើងទុកឲ្យវាដាល់ធម្មតាអូខេអូខេយើងបខំវាពេកហ៎យើងបខំវាពេកបខំវាពេកហ៎បខំវាពេកវាដាល់ហើយអញ្ចឹងយើងដើរធម្មតាអញ្ចឹងបងប្អូនឃើញហ៎នេះសេសសនេះខ្ញុំមកមិនស្គមណាឃើញហ៎ឃើញហ៎បងប្អូនហើយបងប្អូនសម័យមើលមើលក្រែមហ្នឹងណាលាងទឹកខ្លួនឯងពីបេះដូងអត់ចេញទេប៉ុន្តែដុសម៉ាស៊ីនហ្នឹងចេញអូខេឥឡូវខ្ញុំអត់តាន់លាងទឹកទេនេះគ្រាន់ដុសម៉ាស៊ីននឹងហើយគឺបងប្អូនមើលឃើញអត់តាន់មានទឹកទេណាអូខេហ្នឹងហើយបងឥឡូវខ្ញុំលាងទឹកអូខេខ្ញុំលាងទឹកខ្ញុំចង់សួរមួយថាអញ្ចឹងវាជាប់នៅលើម៉ាស៊ីនហ្នឹងអត់បងនេះវាជាប់នេះនេះបឺតវាបឺតនៅលើម៉ាស៊ីនហ្នឹងហ៎បងប្អូនអូឃើញវ៉ាវអស្ចារ្យឃើញហ៎ឃើញអត់មកក្រែមហ្នឹងលាបប្រមាណយើងលាបហើយគឺយើងដុសវាអត់ចេញទេប៉ុន្តែម៉ាស៊ីនហ្នឹងអាចយកចេញបានអញ្ចឹងបងប្អូនណាដែលគាត់មានលាប make up ក្រាស់ក្រាស់ណាយើងត្រូវការម៉ាស៊ីនហ្នឹងដើម្បីបឺតបឺតបឺតអា make up យើងឲ្យអស់ព្រោះអីការដែលយើងអត់បឺត make up យើងឲ្យអស់ណាពេលដែលយើងលាបស្អីពីលើបន្ថែមទៀតវានៅតែលើឯងវាអត់បានចិញ្ចឹមដល់ស្បែកមុខរបស់យើងឯងអញ្ចឹងគឺវាសំខាន់អញ្ចឹងអូខេទី1គឺវាសំខាន់នៅក្នុងការសម្អាត
mục dương mà rồi phía rồi.